បាទជម្រាបសួរទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងនិយាយអំពីវិធីសាស្ត្រ3ចំណុចសំខាន់មុនពេលដែលយើងចាប់យកឬក៏គួរតែជ្រើសរើសជំនាញណាមួយបងប្អូនទាំងអស់គ្នាប្រហែលជាបានជ្រាបហើយជាពិសេសយុវជនដែលជាសិស្សនិស្សិតពួកគាត់ពិតជាលំបាកហើយការសម្រេចចិត្តជ្រើសរើសយកជំនាញឬក៏សកលវិទ្យាល័យណាមួយគឺជារឿងចាំបាច់បំផុតថ្ងៃនេះខ្ញុំបង្ហាញពីចំណុចសំខាន់តែ3ទេសម្រាប់ចូលរួមការសមាជិករបស់បងប្អូនហើយវាមិនមែនជាមិនប្រកាសថាត្រឹមត្រូវ 100% ទេប៉ុន្តែវាជាចំណុចសំខាន់ទី1អ្នកទាំងអស់គ្នាគួរតែជ្រើសរើសយកជំនាញឬក៏ការងារទាំងឡាយណាដែលត្រូវជាមួយនឹងទេពកោសល្យឬក៏ talent របស់ខ្លួនយើងធម្មតាហៅថាដងពីកំណើតអីចឹងអញ្ចឹងយើងប្រិតមើលថាតើការងារណាមួយដែលយើងចូលចិត្តដែលត្រូវជាមួយ talent របស់យើងបំផុតហើយពីព្រោះជាធម្មតាបើសិនជាយើងចេះជ្រើសរើសឬក៏យើងចេះរកឲ្យឃើញនៅទេពកោសល្យរបស់យើងពីកំណើតបានពេលដែលយើងធ្វើកិច្ចការងារនោះឬក៏យើងរៀនជំនាញនោះវាពិតជាបានលឿនមែនទែនដោយសារវាយើងមានអវ័យដែលបានផ្ដល់ពីធម្មជាតិមកឲ្យសុភាសិតទស្សនៈបរទេសមួយគេនិយាយថាទេពកោសល្យដូចជាត្របកផ្កាអញ្ចឹងដែលយើងត្រូវតែបកវាម្ដងមួយសតបដល់មួយសតបរហូតដល់យើងរកឃើញបណ្ដូលឬក៏រកឃើញភាពស្អាតស្អាតបំផុតនៅខាងក្រោយគេអញ្ចឹង talent ដូចគ្នាដែរបើសិនជាយើងចេះរកទេពកោសល្យនឹងឃើញហើយយើងជ្រើសរើសយកជំនាញឬក៏ចំណេះដឹងណាដែលពាក់ព័ន្ធជាមួយនឹងគឺជារឿងងាយស្រួលបំផុតយើងឃើញថាកម្ពូលកីឡាករក៏ដោយកម្ពូលសិល្បករឬក៏អ្នកដែលមានជំនាញផ្សេងទៀតក៏ដោយភាគច្រើនពួកគាត់មានដងពីធម្មជាតិឬក៏មានទេពកោសល្យពីធម្មជាតិហើយគាត់ធ្វើកិច្ចការងារនោះតែម្ដងហើយចំណុចទី2គឺចំណង់ចំណូលចិត្តឬក៏ដីស្រឡាញ់ជាទូទៅការជ្រើសរើសយកជំនាញឬក៏ចំណេះដឹងដែលជាក្តីស្រឡាញ់របស់ខ្លួនធ្វើឲ្យយើងធ្វើកិច្ចការងារនោះដោយសប្បាយចិត្តដោយមិនមានភាពនឿយហត់ទេពេលដែលសារយើងស្រឡាញ់វាដែលសារយើងចូលចិត្តធ្វើវាយើងដឹងហើយរបស់ណាក៏ដោយកីឡាណាក៏ដោយឬក៏សកម្មភាពណាក៏ដោយឲ្យតែយើងចូលចិត្តគឺយើងធ្វើវាមិនចេះនឿយហត់ទេអញ្ចឹងយើងអាចជ្រើសរើសជំនាញឬក៏មហាវិទ្យាល័យណាមួយឬក៏ចំណេះដឹងណាមួយការងារណាមួយដែលពាក់ព័ន្ធជាមួយនឹងការចូលចិត្តរបស់យើងហើយចុងក្រោយគឺពាក់ព័ន្ធជាមួយនឹងគោលដៅជីវិតជាទូទៅយើងតែងតែមានគោលដៅយើងតែងតែមានគោលបំណងរបស់យើងដែលច្បាស់លាស់ពីតូចមកអញ្ចឹងកាលណាតែយើងមានគោលដៅឬក៏មានគោលបំណងណាមួយឬក៏មហិច្ឆតាណាមួយចង់ក្លាយជាអីមួយយើងគួរតែជ្រើសរើសយកចំណេះដឹងឬក៏ជំនាញឬក៏ការងារណាដែលវាតាក់ទងជាមួយនឹងគោលដៅរបស់យើងនោះពីព្រោះពេលដែលយើងមានគោលដៅការគោលដៅនោះក៏ជាការលើកទឹកចិត្តយើងឲ្យឆ្ពោះទៅរកភាពជោគជ័យនៅក្នុងការសម្រេចគោលដៅដែរអញ្ចឹងយើងគួរតែរៀនជំនាញហ្នឹងពេលដែលយើងមានការលើកចិត្តខ្លាំងអញ្ចឹងយើងមានជំនាញយើងរៀនជំនាញហ្នឹងឬក៏រៀនគេហៅថាមានការងារហ្នឹងគឺវាធ្វើឲ្យយើងអាចឆ្ពោះទៅរកការសម្រេចគោលដៅបានអញ្ចឹងត្រឡប់មកវិញខ្ញុំមានចំណុច3សំខាន់ហ្នឹងដែលបងប្អូនអាចពិចារណាបានមុនពេលសម្រេចចិត្តថាជ្រើសរើសយកជំនាញឬក៏ការងារណាមួយឬក៏អាជីពណាមួយទី1គឺទេពកោសល្យរើសយកការងារណាដែលជំនាញណាដែលពាក់ព័ន្ធជាមួយនឹងទេពកោសល្យរបស់យើងទី2គឺពាក់ព័ន្ធចំណង់ចំណូលចិត្តឬក្តីស្រឡាញ់របស់យើងហើយចុងក្រោយគឺពាក់ព័ន្ធជាមួយនឹងគោលដៅឬក៏មហិច្ឆតារបស់យើងនៅពេលអនាគតហើយសង្ឃឹមថាបងប្អូននឹងអាចទទួលបានជាគំនិតតិចតួចក្នុងការគិតពិចារណាក្នុងការជ្រើសរើសយកជំនាញឬការងារដែលបងប្អូនចង់បាននៅពេលអនាគតសូមអរគុណ